chimney so now, yeah. But chimney so bong. But all contrans of rap car, chimney pay, dominum lie, your room, bought some peach, chimney and Phnom Penh real note, honey. So now, yeah, I don't pick one. អរគុណច្រើនហើយខ្ញុំក៏សូមណែនាំខ្លួនខ្ញុំអ្នកឧកញ៉ាបណ្ឌិតយូសមេតបាទជាអគ្គនាយកក្រុមហ៊ុនអ៊ីខនគ្រុបបាទបាទបាទជំរាបសួរខ្ញុំបាទឈ្មោះដិនសមេតរិទ្ធខ្ញុំបាទគឺជាស្ថាបនិកក្រុមហ៊ុន អ្នកខ្លះថារោស៊ីខ្ចីលុយគេវាអន់មតិខ្លះបំណុលគឺជាកម្មមិនគួរខ្ចីលុយគេទេសម្រាប់បងសុធិរិទ្ធយល់ឃើញយ៉ាងម៉េចដែរបងដូចខ្ញុំបកស្រាយពីមុនឧទាហរណ៍ថាខ្ញុំខ្ចីធនាគារមិនលៀនឧទាហរណ៍ហើយខ្ញុំយកទៅអភិវឌ្ឍលុយមិនលៀនហ្នឹងមួយឆ្នាំក្រោយមកវាឡើងដល់លៀនខ្ញុំឧទាហរណ៍ណាអញ្ចឹងតើវាអាក្រក់ឬក៏ល្អណាអ្នកដែលយល់ថាបំណុលគឺជាកម្មរឿងមិនល្អហ្នឹង មកពីគាត់មិនយល់ពីបំណុលហើយបើលោកសុយធីចាំបានប្រមាណឆ្នាំមុនមានអ្នកអង្គញាមួយចំនួនអញ្ជើញទៅស្រុកចិនជាមួយសម្ដេចនាយកដូចជាសម្ដេចនាយកដឹកនាំហ្នឹងដើម្បីឲ្យខាងចិនឲ្យជួយឲ្យលុយគាត់ខ្ចីខ្ញុំឃើញអ្នកអង្គញាខ្លះខ្ចីបាន 500 លៀនអ្នកអង្គញាខ្លះខ្ចីបានជាង 200 លៀនអញ្ចឹងសួរថាអ្នកអង្គញាទាំងនោះក្រឬក៏គាត់កម្មឬក៏យ៉ាងណា អញ្ចឹងយើងមើលឃើញហ្នឹងដែលដូចខ្ញុំជំរាបពីមុនហ្នឹងហើយខ្ញុំផ្ទាល់បើសិនជាធនធានគីឡេឲ្យខ្ញុំខ្ចីជីវិតខ្ញុំគឺចប់ហើយបើអ្នកវានៅតែប៉ុណ្្នឹងវាអត់អាចធំធាត់បានព្រោះយើងត្រូវការលុយគេដើម្បីយកមកវិនិយោគដើម្បីរីកអាជីវកម្មអញ្ចឹងឧទាហរណ៍ថាខ្ញុំខ្ចីលុយធនធានគីខ្ញុំត្រូវបង់ឲ្យគេឲ្យទៀងទាត់ព្រោះខ្ញុំខ្លាចគេ កណាខ្ញុំត្រូវការលុយវិនិយោគឧទាហរណ៍ថា20លានហើយខ្ញុំមានលុយទៅ10លានហ្នឹងឧទាហរណ៍ថាខ្ញុំមិនត្រូវការធនធានគីជួយខ្ញុំឬក៏អ្នកវិនិយោគផ្សេងៗជួយខ្ញុំហើយបើខ្ញុំយល់ថាបំណុលហ្នឹងវាអាក្រក់បំណុលហ្នឹងមិនល្អអញ្ចឹងខ្ញុំមានតែធ្វើកិច្ចការហ្នឹងកើតណាលុយ10លានណាដល់10លានហ្នឹងអាខ្វះលុយ10លានហ្នឹងខ្វះលុយ10លានហ្នឹងអញ្ចឹងយើងមិនអាចបកកើតលុយ10លានទៅជាលុយ100លានឬថ្ងៃក្រោយខ្លាយលុយ
ត្រូវតែចេះប្រើបំណុលណាបើយើងមិនចេះប្រើបំណុលយើងមិនអាចខ្លាចជាអ្នកមានបានទេខ្ញុំឧទាហរណ៍ថាខ្ញុំទិញផ្ទះមួយ1លានខ្ញុំត្រូវការខ្ចីលុយធនាគារ800000ខ្ញុំមាន12000ឯងខ្ញុំខ្ចីធនាគារ10ឆ្នាំខ្ញុំត្រូវខ្ចីខ្ញុំត្រូវសងវិញមួយខែប្រហែលជា100000ខ្ចីធនាគារប្រហែលជិត1លានហ្នឹងណាអញ្ចឹងមួយខែខ្ញុំត្រូវសងគេ100000អញ្ចឹងអាផ្ទះ1លានហ្នឹងបើសិនជាខ្ញុំធ្វើជាអាផាតមិនឬក៏ខ្ញុំធ្វើ business មួយធ្វើ office building ធ្វើអីខ្ញុំជួលបានមួយខែ15000ឬក៏ខ្ញុំរកចំណូលបាន15000សួរថាបំណុលនឹងអាក្រក់ឬក៏ល្អក្នុងគណៈដែលខ្ញុំសងធនាគារតែ100000ទេប៉ុន្តែខ្ញុំរកចំណូលបាន15000អញ្ចឹងសួរថាបំណុលនឹងខ្ញុំគួជៀសវាអត់បំណុលនឹងគួជាកម្មអត់មិនអត់ព្រោះខ្ញុំរកបាន15000ខ្ញុំសងធនាគារតែ100000តាហើយផ្ទះ1លានហ្នឹងមិនមែនច្បាស់ថា10ឆ្នាំក្រោយវានៅ1លានណា5ឆ្នាំក្រោយវានៅ1លានណាតម្លៃចិត្តការវានឹងឡើង2លាននៅក្នុងពេល10ឆ្នាំទៅមុខទៀតយ៉ាងតិចអញ្ចឹងបំណុលនឹងគួទេប៉ុន្តែបើយើងមិនវៃឆ្លាតយើងទៅទិញហើយយើងវិទ្យុនីពួកគាត់អត់គ្រប់គ្រងអាហ្នឹងកើតគាត់ខ្ចីមកត្រូវសងគេមួយខែ100000គាត់មិនអាចសង100000កើតឬគាត់យកទិញផ្ទះ1លានគាត់នៅហឺហាសបាយទៅអញ្ចឹងហើយអានោះហើយដែលមានទស្សនៈថាជាកម្មឬក៏ជារឿងមិនល្អឬជារឿងដែលគួរជៀសវាងប៉ុន្តែសម្រាប់ខ្ញុំមុនខ្ចីខ្ញុំដឹងថាតើខ្ញុំរកលុយ100000សងធនាគារនឹងរបៀបម៉េចហើយសល់ទៅទៀតអញ្ចឹងខ្ញុំអត់ខ្លាចខ្ចីទេហ្នឹងហើយខ្ញុំអត់ខ្លាចខ្ចីទេអញ្ចឹងខ្ញុំសូមពន្យល់ប៉ុណ្ណឹងបាទអរគុណបាទអរគុណច្រើនបងសម្រាប់អ្នកអង្ញាយល់ឃើញយ៉ាងម៉េចដែរបាទអរគុណហើយសំណួរនេះល្អមែនទែនហើយខ្ញុំចង់បកស្រាយយូរហើយហើយខ្ញុំក៏ចង់ចែកលេខដែរក្រិនតែប្រឆាំងនឹងពាក្យបុរាណមួយម៉ាត់ម្ដាយហាមថាកុំឲ្យខ្ចីលុយគេអត់ត្រូវទេពីមុនមែនប៉ុន្តែឥឡូវថាកុំឲ្យជិះពាក់លុយគេម៉ែណាម៉ែប្រាប់ថាកូនកុំជិះពាក់លុយគេពូចម៉ែមិនជិះពាក់លុយគេទេបាទពូចម៉ែមិនជិះពាក់លុយគេទេអញ្ចឹងខ្ញុំសុំប្រឆាំងកន្លែងហ្នឹងអញ្ចឹងអ្នកវិរិយោគគ្រប់អ្នកវិរិយោគត្រូវតែខ្ចីលុយគេដើម្បីវិរិយោគអញ្ចឹងខ្ញុំមានទ្រឹស្ដីមួយនិយាយថាបើមានលុយរកស៊ីចំណេញមានអីអស់ចា
នេះទ្រឹស្ដីខ្ញុំហ្នឹងណាមានលុយខ្លួនឯងរកស៊ីចំណេញអ្នកណាក៏រកចំណេញដែរប៉ុន្តែយើងអត់មានលុយខ្លួនឯងហើយយើងទៅខ្ចីធនាគារមកបានវិរយោគហើយចំណេញហើយធ្វើអ្នកមានបានអញ្ចឹងយើងល្អអញ្ចឹងនៅក្នុងការខ្ចីលុយគេបានមាន4ចំណុចបាទអ្នកទាំងអស់គ្នាអត់ដឹងថា4ចំណុចស្អីទេប៉ុន្តែខ្ញុំឲ្យតម្លៃអ្នកដែលខ្ចីលុយធនាគារបានអញ្ចឹងអ្នកណាដែលអត់ដែលខ្ចីលុយធនាគារបានមិនមានក្រេឌីតទេដោយសារកាត់អត់មាន4អញ្ចឹងអ្នកខ្ចីលុយបានគឺត្រូវតែមាន4ទី1បាទដាច់ខាត់កាត់ត្រូវតែមានទ្រព្យសម្បត្តិទី1ទី2ដាច់ខាត់កាត់ត្រូវតែមានក្រេឌីតទី3ត្រូវតែមានមុខរបរទី4ត្រូវតែមានខែហ្វ្លូលំហូរសាច់ប្រាក់ចរន្តបើធនាគារសិក្សា4នឹងអត់បានទេកុំថាខ្ចី10000ប្រមាណក៏វាមិនឲ្យដែរប៉ុន្តែកុំដូចលោកធីរិតកាត់និយាយមិញគឺខ្ញុំឯកភាពឯកភាពត្រង់អីថាអ្នកវិរិយោគអ្នកមានគឺមានសមត្ថភាពនៅក្នុងការខ្ចីលុយគេអញ្ចឹងអ្នកដែលអត់មានសមត្ថភាពនៅក្នុងការខ្ចីលុយគេទោះបីជាកាត់ខំរកស៊ីមិនក៏អត់មានដែរតែតែអ្នកព្រោះក៏អត់មានលុយហើយកាត់តខ្ចីខ្ចីឯកជនព្រោះក៏ក៏អត់មានលទ្ធភាពអាប់ឡាយទៅបែងបានទេអញ្ចឹងក៏តខ្ចីឯកជនតខ្ចីឯកជនការប្រាក់ថ្លៃអញ្ចឹងក៏រួមមកវាអត់ cover នឹងការប្រាក់អញ្ចឹងក៏ហៅថាលោបលន់លោបលន់ក៏តខ្ចីឯកជន1លានការប្រាក់ខ្ពស់ហើយក៏តខ្ចីទិញដីវិរយោគសង្ឃឹមថាវាឡើងស្រាប់ដល់ covid វាធ្លាក់ក្រឹបក៏ងាប់បដាល់អញ្ចឹងក៏នឹងបាត់បង់អាដីធ្លីផងហ្នឹងព្រោះហេតុអីការប្រាក់វាកាន់តែកើនដល់ក៏អត់អីសងគេគេត្រូវតែរឹបអស់យោហើយដាច់ខានអានឹងគឺបំណុលនេះអត់ល្អទេដោយលោកធីរិតមិញក៏ថាមានបំណុលល្អនិងបំណុលមិនល្អអញ្ចឹងខ្ញុំសុំឲ្យនិយមន័យថាខ្ចីធនាគារបានគឺបំណុលល្អហើយបើសិនជាខ្ញុំមានលុយកើតឡើងពូជខ្ញុំអ្នកមានម្ដាយខ្ញុំមានខ្ញុំរស់ស៊ីមានមានអីអស់ចាស់ស្រីទីអីក៏រស់ស៊ីមានលោកធីរិតក៏រស់ស៊ីមានប៉ុន្តែខ្ញុំជាកសិករម្ដាយខ្ញុំវាអត់សំខាន់ម្ដាយខ្ញុំក្រទេពោះយើងមិនអាចជ្រើសរើសកន្លែងកើតអ្នកមានបានទេអញ្ចឹងយើងកើតមកពីស្រែមែនក្រមែនអត់មែនបើម្ដាយយើងក្រហើយយើងប្រាប់ខ្លួនឯងថាកុំឲ្យខ្លួនឯងក្រទៀតមើលអានេះគឺនិយមន័យរបស់ខ្ញុំអញ្ចឹងខ្ញុំយល់ឲ្យតម្លៃទៅលើសំណួរនេះគឺថាអ្នកដែលខ្ចីលុយធនាគារបានគឺជាមនុស្សខ្លាំងប៉ាកែគឺមានទាំងអស់ទី1ទ្រព្យសម្បត្តិទី2មុខរបរទី3ក្រេឌីតទី4លំហូរសាច់ប្រាក់បើមាន4នឹងដូចលោកធីរិតមានអីធនាគារមិនអោយចែកបាទទោះបីយ៉ាងម៉េចក៏ដីកាត់រាប់រយហិកតាភូមិបឹងតកូនមួយប៉ុណ្ណាណីរឿងអីធនាគារមើលមិនឃើញនេះហើយគេហៅថាយកលុយមកបង្កើតលុយឲ្យលុយទៅរលុយអាហ្នឹងគេហៅមិនមែនបំណុលទេបង្កើតលុយពីតិចទៅច្រើនដោយសារតែបើយើងយកពីម្ដាយយើងចែកមកមានប្រហែលជាពាក់បន្តិចអស់បាត់ទេវាសឹកខើចអស់ហើយអញ្ចឹងអាចធ្វើអ្នកមានបានទេដូចខ្ញុំមកវិស្រែអ្នកបាត់ដបងម្ដាយខ្ញុំអត់មានទេពុកខ្ញុំក៏អត់មានហើយខ្ញុំអ្នកស្រែប៉ុន្តែខ្ញុំមានទស្សនៈមួយប្រាប់ខ្លួនឯងថាខ្លួនឯងកើតមកក្រតែខ្ញុំមិនឲ្យក្រទៀតទេបដាច់ញ៉ាចិត្តត្រូវមានគោលដៅមាន target ខ្លួនឯងថាបើម្ដាយក្រហើយយើងកុំក្រកុំតបតោសបងបតោសប្អូនបតោសម៉ែបតោសឪបតោសពូជបតោសពងចង់ក្រោយត្រូវបតោសខ្លួនឯងថាមកពីខ្លួនឯងវាអត់កំណត់មកពីខ្លួនឯងអត់ធ្វើមកពីខ្លួនឯងនឹងមិនអនុវត្តមិនកែប្រែមិនផ្លាស់ប្ដូរអញ្ចឹងខ្ញុំឲ្យនិយមន័យទៅការខ្ចីលុយនេះមិនមែនគ្រប់បំណុលនឹងដោយលោកធីរិតកាត់បានមានប្រសាសន៍មានបំណុលល្អនិងបំណុលអាក្រក់អញ្ចឹងយកលុយគេទៅរកស៊ីចំណេញបានខ្លាំងបើមានលុយខ្លួនឯង10000 20000រស់ស៊ីរយយូអស់ហើយដោយសារតែកាត់ពង្រីកខ្លួនអត់បានកាត់វិរយោគអត់បានកាត់ invest ទៅវាអត់គ្រប់អញ្ចឹងកាត់ធ្វើអីក៏អត់ទៅមុខរួចទេអញ្ចឹងដូចឡានអញ្ចឹងគេផលិតមកម៉ាស៊ីន12មែនរស់ស្រយថ្មីប៉ុន្តែអត់មាន power អត់មានសាំងក៏អត់ទៅមុខទេដាច់ខាតដាក់បញ្ចូលនៅហ្នឹងគឺមានន័យថាក៏អត់ក៏អត់ចង់ពឹងអ្នកណាគាត់ថាគាត់ផលិតឡានបានហើយគាត់មិនបាច់ពឹងណាទេអញ
ប៉ុន្តែក៏ត្រូវតែនឹកឃើញថាពឹងសាំងបាទអាសាំងនឹងវាមានរឿងពីរទៀតសាំងនឹងប្រេងមានរឿងពីរសាំងខ្លះចាក់ឡានវាទៅមុខចាក់យន្តហោះវាហោះដល់ទៅចាក់ផ្ទះដុតឆេះអានេះគឺខ្ញុំឲ្យនិយមនៃ power power អញ្ចឹងដូចខ្ញុំអញ្ចឹងដូចលោកធីរ៉េតដូចសុយទីអញ្ចឹងយើងមកជុំគ្នាអញ្ចឹងយើងទៅជែកគ្នាដើម្បីសង្គមយើងទៅជែកគ្នាដើម្បីសហគ្រិនយើងទៅជែកគ្នាដើម្បីយុវជនជំនាន់ក្រោយអានេះវាជា experience ផ្ទាល់ខ្លួនក្នុងសភើអត់បានតែសេទេអញ្ចឹងខ្ញុំមិនសើខ្ញុំអានសភើច្រើនតែខ្ញុំអត់យល់ទฤษฎីសភើមកទេគ្រាន់តែយើងយកគោលគោលអនុវត្តទៅតាមសេដ្ឋីលើពិភពលោកដោយលោកធីរ៉េតកាត់មានប្រសាសន៍ហ្មងខ្ញុំឯកភាពថាខ្ញុំអានសភើប៉ុន្តែដល់ខ្ញុំមកចែកលេខខ្ញុំយក experience ផ្ទាល់ខ្លួនរបស់ខ្ញុំខ្ញុំរាល់ថ្ងៃមិនខ្ញុំអត់ជាពាក្យលុយគេអញ្ចឹងខ្ញុំឯកភាពថាអ្នកមានណាក៏ជាពាក្យលុយគេដែរប៉ុន្តែខ្ញុំជំទាស់ថាម្ដាយថាហាមិនឲ្យចែកលុយនោះខ្ញុំអត់ទទួលយកទេព្រោះពីមុនបាទពីមុនម្ដាយថាពូជម៉ែមិនជាពាក្យលុយគេទេអញ្ចឹងថ្ងៃហ្នឹងការតែចែកគ្នាហ្នឹងគាត់យល់យល់ថាអាការជាពាក្យលុយគេនេះបានវាមិនមែនស្រួលទេតាំងតែមានលក្ខណៈ4បើអ្នកឯងអត់មានលក្ខណៈ4នឹងទេអ្នកឯងអត់អាចទៅខ្ចីលុយអ្នកណាបានទេសមាទុះកុំខ្ចីដល់រាប់ម៉ឺនរាប់លានតែ1000ក៏គេអត់ឲ្យដែរព្រោះម៉ែយើងហាមថាកុំឲ្យទៅជពាក់លុយគេអញ្ចឹងនៅតែប៉ុណ្្នឹងព្រឹកឡើងទៅភ្ជួរស្រែងាយឡើងដេញគោមកវិញចងគោចងក្រោលអីតែប៉ុណ្្នឹងចាប់តែប៉ុណ្្នឹងអញ្ចឹងអ្នកដែលវិរិយោគអ្នកនៅក្នុងក្រុងគិតឲ្យរៀនចាញ់ពីសាលាបើយើងដាក់ទឹះដៅខ្លួនឯងគិតថារៀនហើយដើម្បីតែសេ CV ដើម្បីអាប់ឡាយទៅធ្វើការឲ្យបានប្រាក់ខែខ្ពស់ឬមានសញ្ញាបត្របរិញ្ញាសញ្ញាបត្របណ្ឌិតហើយយកតើអួតប្រាក់គេថាចង់បានប្រាក់ខែថ្លៃបើអត់មាន experience ផងណាហើយនៅលើសញ្ញាបត្រខ្ញុំសូមបញ្ជាក់ប្រាប់មួយថាគ្មានក្រសួងអប់រំឬកន្លែងណាមួយសញ្ញេបញ្ជាក់ប្រាប់ថាអ្នកឯងមានសញ្ញាបត្រអីខ្លះទៅជាអ្នកមានដែរបាទយកចេញមកបានតែប្រអួតគេហ្នឹងបាទអញ្ចឹងខ្ញុំសូមណែនាំថាសន្សំបទពិសោធន៍សន្សំពួកយើងមានគេហៅមានអីចំណេះហើយទៅរកជំនាញទៀតរកបទពិសោធន៍ទៀតបានខ្លាយទៅជាអ្នកមានបានហើយកុំឲ្យអ្នកស្ដាប់អ្នកមើលនឹងគេថាអូយមិនចង់មានទេចង់ក្រចង់ប្រហាត់ចេះចង់អត់ទេគ្មានអ្នកណាមួយចង់ក្រទេឃើញយើងស្លៀកពាក់ស្អាតមានឡានថ្មីក៏ច្នៃយើងដែរប៉ុន្តែខ្លួនឯងនិយាយថាវារឿងក្រនិយាយធ្វើអីកុំនិយាយអវិជ្ជមានកុំនិយាយនិយាយថាអ្វីដែលយើងធ្វើបានពេលណាយើងនិយាយថាអ្វីដែលយើងធ្វើបានថាម៉េចដូចជាធ្លាប់ឮថាអ្នកធ្វើការឲ្យគេមិនមានសមត្ថភាពទិញឡានកាឡាលានទេមែនទេមកពីយើងគិតឥឡូវយើងឈប់ធ្វើការឲ្យគេមើលយើងមកធ្វើ business ខ្លួនឯងមើលអ្នកអង្គការនឹងជិះឡានថ្លៃបានយើងខ្លាចអីនឹងទិញខ្លាចអីនឹងធ្វើឲ្យបានដែរទៅបាទត្រូវតែមានគោលដៅគោលដៅទោះបីវាឆ្ងាយប៉ុណ្ណាក៏ដោយខ្ញុំឧទាហរណ៍ឬមួយយើងជាប្រួញបាញ់ព្រះច័ន្ទបាទបាញ់ដល់ទេទោះមិនដល់ក៏ចំអេនត្រីនៅលើភ្នំដែរ